សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃពុធទី 29 ខែមីនាឆ្នាំ2017នេះខ្ញុំស៊ូបិចិនដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើម លោកឈឹមសុមេតនិងលោកភីសុភិតានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះអង្គការ Human Rights Watch ទទួលជាថ្មីឲ្យសហគមន៍អន្តរជាតិទាមទារឲ្យមានការទទួលខុសត្រូវនិងរកយុត្តិធម៌ជូនពួកជនរងគ្រោះដោយសារការវាយប្រហារគប់ក្របបែកដៃលើក្រុមបាតុករនៅមុខអគាររដ្ឋសភាចាស់ក្នុងទីក្រុងភ្នំពេញកាលពី20ឆ្នាំមុននេះ នៅថ្ងៃទី26ខែមីនានេះការពិសាស្បួនឆ្នាំមុនកងទ័ពសហរដ្ឋអាមេរិកបានដកចេញពីទឹកដីវៀតណាមរឿងចម្រងចម្រាស់របស់លោកនុនណេសអាចធ្វើឲ្យកាំងការស៊ើបអង្កេតរបស់សភាតំណាងរាជអាមេរិកអំពីការជឿជែករបស់រុស្ស៊ីក្នុងការបោះឆ្នោតសហរដ្ឋអាមេរិកសមាជិកសភាសហរដ្ឋអាមេរិកមកពីគណៈបក្សសាធារណរដ្ឋបញ្ជាក់ថានឹងប្តូរផ្តាច់ធ្វើការលើការកែទម្រង់ប្រព័ន្ធធានារ៉ាប់រងសុខភាព នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីថ្ងៃពុធទី 29 ខែមីនាឆ្នាំ 2017 នេះយើងខ្ញុំមានសេចក្តីរាយការណ៍និងបទសម្ភាសន៍ជាបន្តបន្តដោយតទៅស្ថាបនិកមន្ទីរពេទ្យគុណធៈបុប្ផាឈឺធ្ងន់នឹងត្រៀមលាលែងពីការងារខណៈម្ដាយដែលយកកូនមកព្យាបាលនៅមន្ទីរពេទ្យនេះបានសម្ដែងក្តីបារម្ភចំពោះសុខភាពរបស់លោកនិងបានសរសើរពីការលះបង់របស់លោកចំពោះកុមារកម្ពុជា គាត់ជាមនុស្សល្អម្នាក់ហ្មងនិយាយមកថាគាត់ល្អហ្មងល្អហូរគឺថាមានអ្វីប្រៀបបានទេដោយគាត់ដូចទេវតាមួយក្នុងប្រទេសកម្ពុជាខ្មែរយើងហ្នឹងអ្នកជំនាញថាអយុត្តិធម៌សង្គមជំរុញឲ្យមានការដាក់ទោសទណ្ឌក្រៅផ្លូវច្បាប់ពីមហាជនបទសម្ភាសន៍របស់ VOA អំពីអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកកំពុងខិតខំរៃអង្គការថវិការដើម្បីជួយដល់ការបោះឆ្នោតឃុំសង្កាត់នៅកម្ពុជាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសន៍នេះ ក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកភីសុភាដាចាសសូមអញ្ជើញលោកសុមេតជាមុនអរគុណអង្គការសិទ្ធិមនុស្ស Human Rights Watch បានទទួលជាថ្មីឲ្យសហគមន៍អន្តរជាតិដែលជាម្ចាស់ជំនួយរបស់ប្រទេសកម្ពុជាទាមទារការទទួលខុសត្រូវនិងរកយុត្តិធម៌ជូនពួកជនរងគ្រោះដែលស្លាប់ក្នុងអំពើវាយប្រហារគប់ក្របបែកដៃលើវងបាតុករក្រុមប្រឆាំងកាលពី20ឆ្នាំមុន ក្រៅពីទទួលដល់ពលិសអេប៊ីអាយរបស់សហរដ្ឋអាមេរិកឲ្យបើកធ្វើកិច្ចស៊ើបអង្កេតបន្តទៀតនៅក្នុងសេចក្តីថ្លែងការណ៍របស់លោកប្រាត់អាដាមស៍នាយកអង្គការ Human Rights Watch ប្រចាំតំបន់អាស៊ីនៅថ្ងៃពុធនេះបានបញ្ជាក់ថាការជំរុញឲ្យបញ្ចប់ការស៊ើបអង្កេតរកភស្តុតាងពីការពាក់ព័ន្ធនឹងកងអង្គរក្សផ្ទាល់របស់នាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងអំពើឃោរឃៅនេះមានន័យថាជាការបញ្ជាក់អំពីការស៊ើបអង្កេតក្នុងប្រទេសដ៏
មសម្រាប់ថវិកាជាតិត្រូវតែទៀមទារោគយុតិធម៌ជូនជនរងគ្រោះនៃឧក្រិដ្ឋកម្មដែលបំផ្លាញដល់ដំណើរការផ្លាស់ប្តូរប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាមានពលរដ្ឋខ្មែរយ៉ាងតិចណាស់16នាក់បានស្លាប់និង150នាក់ផ្សេងទៀតរួមទាំងជនជាតិអាមេរិកម្នាក់ផងដែរគឺលោករ៉ុនអាប់នីបានត្រូវរបួសក្នុងការវាយប្រហារគប់គ្រាប់បែកដៃចំនួន4គ្រាប់កាលពីថ្ងៃទី20ខែមីនាឆ្នាំ1997នៅខាងមុខអតីតរដ្ឋសភាក្នុងរាជធានីភ្នំពេញបាតកម្មទាមទារយុត្តិធម៌ការផ្លាស់ប្តូរប្រជាធិបតេយ្យកំណែទម្រង់តុលាការបំបត្តិអំពើពុករលួយដែលមានការចូលរួមពីវងមនុស្សជាង200នាក់នោះគឺដឹកនាំដោយលោកសំរងស៊ីមេដឹកនាំគណៈបកប្រឆាំងសេចក្តីថ្លែងការណ៍ដដែលបានបញ្ជាក់ថាក្រុមសាកសួរមួយចំនួនបានរៀបការប្រាប់ក្រុមអ្នកស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិនិងប៉ូលីស FBI ថាអ្នកគប់ក្របបែកបានរត់ឆ្លងកាត់សម្ដៅទៅកាន់កងអង្គរៈរបស់ហ៊ុនសែនដែលពង្រាយនៅភាគខាងលិចនៃសួនអូឈៀនដែលការពារគេហដ្ឋានរបស់ក្រុមមេដឹកនាំគណៈបកប្រជាជនកម្ពុជាតែក្រុមអង្គរៈបានខាត់ខាំងសមាជិកវងមនុស្សខ្លះដែលដេញតាមអ្នកគប់ក្របបែកនោះហើយសម្លុតរកបាញ់ពួកគេបើមិនដកថយជំនួសឲ្យការស៊ើបអង្កេតមកចាត់នាយករដ្ឋមន្ត្រីហ៊ុនសែនពេលនោះបានអំពាវនាវឲ្យចាប់ខ្លួនអ្នករៀបចំបាតកម្មហើយបញ្ជាប៉ូលីសមិនឲ្យក្រុមអ្នករៀបចំបាតកម្មចាកចេញពីប្រទេសទីក្រុមប៉ូលីស FBI
ថ្លាប់បានយេថាការស៊ើបអង្កេតត្រូវបានរំខានតែមន្ត្រីទទួលបន្ទុកផ្នែកភ្នាក់ងារស៊ើបការសម្ងាត់ថ្លាប់បានយេថាសហរដ្ឋអាមេរិកនិងមិនដែលបំភ្លេចអំពើភេរវកម្មប្រឆាំងពលរដ្ឋខ្លួនទេហើយសន្យាថានឹងនាំខ្លួនជនទាំងនោះមកកាត់ទោសទោះបីជាត្រូវការពេលវេលាយូរ ពីសាយសបួនឆ្នាំមុននៅចំថ្ងៃទី23ខែមីនាឆ្នាំ1973កងទ័ពរបស់សហរដ្ឋអាមេរិកបានដកចេញពីទឹកដីវៀតណាមដោយបានបញ្ចប់នឹងការប្រឡូកផ្នែកយោធាដោយផ្ទាល់នៅក្នុងសង្គ្រាមវៀតណាមបន្ទាប់ពីកិច្ចព្រមព្រៀងសន្តិភាពដើម្បីបញ្ចប់សង្គ្រាមវៀតណាមត្រូវបានចុះហត្ថលេខានៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងរួចមកកាលពីថ្ងៃទី23ខែមករាឆ្នាំ1979អ្នកតំណាងសហរដ្ឋអាមេរិកវៀតណាមខាងជើងវៀតណាមខាងត្បូងនិ
ទ័ពសហរដ្ឋអាមេរិកដកខ្លួនចេញដោយកិត្តិយសពីសង្គ្រាមដែលបានសម្លាប់ទាហានអាមេរិកកាំងអស់ជាង 58,000 នាក់និងបានធ្វើឲ្យសហរដ្ឋអាមេរិកមានការបែកបាក់យ៉ាងខ្លាំងចំណុចសំខាន់ៗរបស់កិច្ចព្រមព្រៀងនេះមានដូចជាការឈប់វាយប្រយុទ្ធគ្នានៅទូទាំងវៀតណាមការដកទ័ពរបស់សហរដ្ឋអាមេរិកចេញពីទឹកដីវៀតណាមការដោះលែងអ្នកទោសសង្គ្រាមនិងការរួបរวมឡើងវិញរវាងវៀតណាមខាងជើងនិងវៀតណាមខាងត្បូងតាមរយៈមធ្យោបាយសន្តិវិធីជាដើមកិច្ចព្រមព្រៀងនេះទទួលបានការបរាជ័យភ្លាមៗបន្ទាប់ពីពួកកុម្មុយនីសបានរំលោភលើកិច្ចព្រមព្រៀងនេះហើយមកទល់នឹងដើមឆ្នាំ1974សង្គ្រាមបានចាប់ផ្ដើមឡើងវិញនៅថ្ងៃទី30ខែមេសាឆ្នាំ1975ទីហានអាមេរិកកាំងចុងក្រោយប្រមាណអ្នកដែលនៅវៀតណាមខាងត្បូងត្រូវបានជនហោះដឹកចាក់ចេញទៅគឺនៅពេលដែលទីក្រុងសៃគុនបានដួលរលំធ្លាក់ចូលក្នុងដៃពួកកុម្មុយនីសអស់លោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ការពិធីអង្គារលោក David Nunes ប្រធានគណៈកម្មាធិការខាងស៊ើបការណ៍សម្ងាត់នៃសភាតំណាងរាស្ត្រអាមេរិកបាននាំឲ្យមានការសង្ស័យដល់ការស៊ើបអង្កេតមួយរបស់គណៈបកទាំងពីរអំពីការជ្រៀតជ្រែករបស់រុស្ស៊ីក្នុងការបោះឆ្នោតសហរដ្ឋអាមេរិកដោយសារលោកបានចានចោលការអំពាវនាវឲ្យលោកដកខ្លួនចេញពីការស៊ើបអង្កេតនេះហើយលោកបានបញ្ឈប់ការងាររបស់គណៈកម្មាធិការនេះសម្រាប់រយៈពេលសេសសល់នៃសប្តាហ៍នេះអ្នកតំណាងរាស្ត្រ Nunes បានលុបចោលការនិយាយត្រុសដោយបិទទ្វារជាមួយលោក James Comey នាយកការិយាល័យ FBI និងលោកឧត្តមនាវី Mike Rogers នាយក NSA ហើយការនេះបានធ្វើឲ្យពួកប្រជាធិបតេយ្យមានការតបប្រមល់ក្នុងចិត្តខ្លាំងជាងមុនដោយពួកគេបាននិយាយថាសកម្មភាពរបស់លោក Nunes កាលពីសប្តាហ៍មុននិងភាពគួរឲ្យជឿទុកចិត្តលោកបានដែលមានផលអាក្រក់ពាក់កណ្ដាលនិងធ្វើឲ្យមានផលមិនល្អដល់សមត្ថភាពរបស់លោកក្នុងការដឹកនាំការស៊ើបអង្កេតនេះបើតាមអ្នកនាំពាក្យរបស់លោកថាលោក Nunes បានជួបប្រភពមួយនៅក្នុងបរិវេណសេតវិមាននៅមុនពេលលោកលាតត្រដាងឲ្យដឹងការពីសប្តាហ៍មុនថាលោកប្រធានាធិបតី Donald Trump មានតក្កិននឹងការខ្លំមើលដោយអចេតនាអ្នកនាំពាក្យរូបនេះបាននិយាយបន្ថែមថាលោក Nunes ចង់នៅជិតកន្លែងមួយមានសន្តិសុខដែលនៅទីនោះលោកអាចមើលព័ត៌មានដែលប្រភពនេះបានផ្ដល់ឲ្យលោកការលាតត្រដាងនេះបាននាំឲ្យលោក Adam Schiff សមាជិករបស់គណៈកម្មាធិការនេះខាងគណៈបកប្រជាធិបតេយ្យអំពាវនាវឲ្យលោក Nunes ចុះចេញពីការស៊ើបអង្កេតស្ដីពីការជ្រៀតជ្រែករបស់រុស្ស៊ីលោក Nunes បានសួរអ្នកកាសែតមួយក្រុមតូចនៅក្នុងវិមានសភាកាពីតូលកាលពីថ្ងៃអង្គារថាហេតុដូចម្ដេចបានជាខ្ញុំធ្វើដូច្នេះអ្វីមានចលនាទៅមុខតាមធម្មតាលោកបានថ្លែងបន្ថែមថាការកំណត់ការធ្វើសវនកម្មដំបូងមួយជាជំហានសំហេតផលដំបូងមួយនៅក្រៅជំនួបលោកខូមីក៏ប៉ុន្តែពួកប្រជាធិបតេយ្យបាននិយាយថាការងាររបស់គណៈកម្មាធិការនេះបានកៀងដំណើរជាបន្តទៅទៀតនេះ VOA នឹងផ្សាយជូនសេចក្តីរាយការណ៍អំពីស្ថាបនិកមន្ទីរពេទ្យគន្ធបុប្ផាឈឺធ្ងន់និងត្រៀមលាលែងពីការងារអ្នកជំនាញថាអយុត្តិធម៌សង្គមជំរុញឲ្យមានការដាក់ទោសទណ្ឌក្រៅផ្លូវច្បាប់ពីមហាជនហើយនឹងសេចក្តីរាយការណ៍អំពីក្រុមហ៊ុនសូយូប្រើម៉ាស៊ីនផលិតកាំភ្លើង AK-47 ដើម្បីផលិតក្បាលមីក្រូហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានបទសម្ភាសន៍របស់ VOA អំពីអ្នកគាំទ្រគណបកសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកកំពុងខិតខំរៃអង្គហិការដើម្បីជួយដល់ការបោះឆ្នោតឃុំសង្កាត់នៅកម្ពុជាអរលោកអ្នកនាងកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington
ស្ថាបនិកមន្ទីរពេទ្យគុណធៈបុផាលោកវិជ្ជាបណ្ឌិតបេតរីឈ្នើកំពុងមានជំងឺធ្ងន់ធ្ងរដែលតម្រូវឲ្យលោកលាលែងពីការងារក្នុងផ្នែកមនុស្សធម៌នេះមានកុមារជាង12លាននាក់បានមកទទួលការព្យាបាលពីមន្ទីរពេទ្យគុណធៈបុផានេះតំណាងមន្ទីរពេទ្យថ្លែងថាប្រតិបត្តិការរបស់មន្ទីរពេទ្យមនុស្សធម៌ដ៏ធំនេះនឹងនៅតែដំណើរការដោយសាបដងហើយសង្ឃឹមថាសប្បុរសជននឹងបន្តជួយឧបត្ថម្ភមន្ទីរពេទ្យនេះជាបន្តទៀតលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅស្ថាបនិកមន្ទីរពេទ្យគុណធៈបុប្ផាលោកវិជ្ជបណ្ឌិតបេអាតរិចណឺនឹងលាលែងពីមុខតំណែងរបស់លោកក្នុងតួនាទីជានាយកគ្រប់គ្រងនៃមន្ទីរពេទ្យគុណធៈបុប្ផាដែលបានផ្ដល់ការព្យាបាលជំងឺដល់កុមារកម្ពុជាជាច្រើនអ្នកដោយឥតយកកម្រៃការគ្រងលាលែងពីតួនាទីរបស់លោកកើតឡើងខណៈលោកកំពុងធ្លាក់ខ្លួនឈឺធ្ងន់នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈគ្រប់គ្រងមន្ទីរពេទ្យដែលបានចេញផ្សាយជាសាធារណៈកាលពីថ្ងៃទី28មីនានេះសេចក្តីប្រកាសព័ត៌មានរបស់មន្ទីរពេទ្យគុណធៈបុប្ផាបានបញ្ជាក់ថាលោកវិជ្ជបណ្ឌិត Peter Studer ដែលជាអនុប្រធានក្រុមប្រឹក្សាមន្ទីរពេទ្យគុណធៈបុប្ផានឹងឡើងកាន់ការងារជំនួសលោកវិជ្ជបណ្ឌិត Richner ដើម្បីចាត់ចែងកិច្ចការរបស់មន្ទីរពេទ្យលោកវិជ្ជបណ្ឌិត Peter Studer នឹងបំពេញតួនាទីជានាយកមន្ទីរពេទ្យស្ដីទីលោកវិជ្ជបណ្ឌិត Richner ដែលមានវ័យ70ឆ្នាំគឺជាស្ថាបនិកនៃមន្ទីរពេទ្យមនុស្សធម៌គុណធៈបុប្ផាលោកបានជួយធ្វើឲ្យមន្ទីរពេទ្យគុណធៈបុប្ផាដំណើរការនៅរាជធានីភ្នំពេញក្នុងឆ្នាំ1992បន្ទាប់ពីមន្ទីរពេទ្យនេះត្រូវបានបំផ្លិចបំផ្លាញនៅសម័យសង្គ្រាមដោយសារការកានឡើងនៃតម្រូវការសេវាព្យាបាលជំងឺកុមារដោយឥតគិតថ្លៃមន្ទីរពេទ្យនេះត្រូវបានពង្រីកបន្ថែមចំនួន4ទៀតនៅរាជធានីភ្នំពេញនិងខេត្តសៀមរាបបច្ចុប្បន្នមានបុគ្គលិកចំនួន 2,500 នាក់កំពុងបម្រើការឲ្យមន្ទីរពេទ្យទាំងនេះលោកវិជ្ជបណ្ឌិត Denis Laurent ជំនួយការលោកវិជ្ជបណ្ឌិត Richner មិនអាចបញ្ជាក់ប្រាប់ VOA ថាលោកវិជ្ជបណ្ឌិត Richner ធ្លាក់ខ្លួនឈឺតាំងពីពេលណានោះទេតែលោកសម្ដែងក្តីក្រៀមក្រំចំពោះស្ថានភាពជំងឺរបស់លោកវិជ្ជបណ្ឌិត Richner លោក Laurent មានប្រសាសន៍បន្តថាប្រតិបត្តិការរបស់មន្ទីរពេទ្យគុណធៈបុប្ផានឹងដំណើរការទៅជាធម្មតាហើយលោកសង្ឃឹមថាមន្ទីរពេទ្យនឹងបន្តទទួលបានជំនួយសប្បុរសធម៌នៅគ្រាលោកវិជ្ជបណ្ឌិត Richner កំពុងជួយធ្ងន់ We hope it will be not impact but we cannot know យើងសង្ឃឹមថាយើងនឹងមិនទទួលរងផលប៉ះពាល់ប៉ុន្តែយើងមិនអាចដឹងទេយ៉ាងណាក៏ដោយអ្វីដែលយើងបានធ្វើរួចទៅហើយនោះគឺថាយើងបានជម្រាបរាជរដ្ឋាភិបាលកម្ពុជាអំពីស្ថានភាពថ្មីថ្មីហើយយើងសង្ឃឹមថាអ្នករាល់គ្នាអាចជួយមន្ទីរពេទ្យគុណធៈបុប្ផាដូចកាលពីពេលមុនលោកវិជ្ជបណ្ឌិត Denis Laurent ក៏មិនអាចបញ្ជាក់បានថាតើលោកវិជ្ជបណ្ឌិត Richner មានជំងឺអ្វីនោះទេលោកវិជ្ជបណ្ឌិត Laurent មានប្រសាសន៍ថាលោកវិជ្ជបណ្ឌិត Richner ពុំមានប្រពន្ធកូនទេជាង25ឆ្នាំមកនេះមានកុមារជាង12លាននាក់បានទទួលការព្យាបាលជំងឺពីមន្ទីរពេទ្យគុណធៈបុប្ផាដែលមានទីតាំងចំនួន5កន្លែងនៅក្នុងប្រទេសបើតាមតួលេខប្រចាំឆ្នាំរបស់មន្ទីរពេទ្យគុណធៈបុប្ផាឆ្នាំ2016ដែលបង្ហោះលើទំព័រ Facebook របស់លោកវិជ្ជបណ្ឌិត Richner បានឲ្យដឹងថាកុមារមានជំងឺចំនួន 848,393 នាក់ត្រូវបានព្យាបាលនៅក្នុងផ្នែកពិគ្រោះជំងឺក្រៅដែលកើនឡើង 12% ច្រើនជាងឆ្នាំ2015តួលេខបានបង្ហាញថាកុមារមានជំងឺធ្ងន់ធ្ងរចំនួន 155,338 នាក់ត្រូវបានដាក់ឲ្យសម្រាកនៅមន្ទីរពេទ្យដែលចំនួននេះកើនឡើង 13% ច្រើនជាងក្នុងឆ្នាំ2015គិតមកត្រឹមខែមិថុនាឆ្នាំ2017មានកុមារជាង 70,000 នាក់បានទទួលការព្យាបាលនិងសម្រាកព្យាបាលនៅក្នុងមន្ទីរពេទ្យគុណធៈបុប្ផានេះម្ដាយដែលបានយកកូនមកព្យាបាលជំងឺនៅមន្ទីរពេទ្យគុណធៈបុប្ផាបានសម្ដែងក្តីបារម្ភចំពោះសុខភាពរបស់លោកវិជ្ជបណ្ឌិត Richner អ្នកស្រីពេញជីដាវ័យ30ឆ្នាំនិយាយថាលោកវិជ្ជបណ្ឌិត Richner បានធ្វើកិច្ចការយ៉ាងច្រើនដើម្បីសង្គ្រោះជីវិតកុមារកម្ពុជាអ្នកស្រីមានការបារម្ភយ៉ាងខ្លាំងផងដែរចំពោះស្ថានភាពជំងឺរបស់លោកវិជ្ជបណ្ឌិត Richner គាត់ជាមនុស្សល្អម្នាក់ហ្មងនិយាយមកថាគាត់ល្អហ្មងល្អហ្នឹងថាមានអ្វីប្រៀបបានទេដោយគាត់ដូចទេវតាមួយក្នុងប្រទេសកម្ពុជាខ្មែរយើងកញ្ញាឡាយស្រីណុចវ័យ20ឆ្នាំដែលបានយកក្មួយមកព្យាបាលជំងឺនៅមន្ទីរពេទ្យគុណធៈបុប្ផាក្នុងរាជធានីភ្នំពេញបាននិយាយប្រាប់ VOA ថាប្រសិនបើមិនមានវត្តមានលោកវិជ្ជបណ្ឌិត Richner កុមារកម្ពុជាជាច្រើននឹងប្រឈមផលវិបាកព្រោះតែកង្វះមូលនិធិយ៉ាងណាក៏ដោយកញ្ញាសរសើរការលះបង់របស់លោកវិជ្ជបណ្ឌិត Richner
trong ca chuối cộng mà Campuchia. Ngập sang anh quạt ở tha quạt ở khoản này chia ở chôn chuyện bọt tên này ai bằng tay quạt chuối ở cộng ma đôi chia chứ chôn nó không ai nó miệt bảnh hãi cứ quạt ở đó ca siêu ban là ca thái toán đòi miệt băng phạm. Lúc vị trạm đất rực nữa ca nơi thang ngay tì đập bay khai mỹ nà chân nam mùi buôn bằng mùa rơi xa xa phẩm phí khăn ông tì krong dư rích bởi tế xuy. Lúc tổ tuốc ban sở nhà bắt chùm niên vị chia bệt cộng ma khăn ông chân nam mùi buôn bằng mùa rơi chất dập bay. Nơi bế lúc thuốc ca nơi bằng tì bệt cộng ma krong dư rích. Ní bài dung tam kể hạ tùm bò phụ tòa khuôn rô bò lúc vị trạm đất rực nữa. Lúc vị trạm đất rực nữa trực ban bình chung một thuốc ca nơi bằng tì bệt cộng thẹp bộ phá nơi bởi tế Campuchia khăn ông chân lo chân nam mùi buôn bằng mùa rơi chất dập bốn. Nâng mùi buôn bằng mùa rơi chất dập rám đòi cả các bạch cổ hôm bởi tế xuy. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh VOA Campuchia để không bỏ lỡ những video hấp dẫn. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh VOA Campuchia để không bỏ lỡ những video hấp dẫn. Mình trái chọn khu vực nạp bạc cản đồng nách bạm VOA thá lúc vị trạm bản đất rực nở. Bạn có sang sản đại trị trán khăn ông ca chui bởi tế Campuchia. Tạm ca xâm khúc cộng ma Campuchia trị trán chân mộng nì. Lúc sọc ảnh sán. แนวโน้มเปลี่ยนขณะปะประชิดจนกัมพูชีระบบลูกในยุโรปมันตรีหุ่นไซน์มีประสาทาเยื่อมีการสอบสไลด์ตัวใบอันลูกมันตอนบัดบอมจีบัดกับเป็นแมนจะสมบูรณ์ช่วงเอาเทวดาสามทุ่มใบเทวดาเทรซาบริจินาจากกัมพูชีช่วยตรวจตรงโลกอวกาศเจียสัสบายในรูปเกียรติบอลโลกนี้หายมีกำลังพลังมองมุ่งดำไปทำงานการกรุ๊ปกรองมันตีเป็ดดำไป ជួយសង្គ្រោះកុមារកម្ពុជាជាច្រើនតទៅមុខទៀតណាក្រុមអ្នកវិភាគនិយាយថាលោកវិជ្ជមណ្ឌិតរិទ្ធិណឺជាគំរូដ៏ល្អមួយដល់មន្ត្រីរដ្ឋាភិបាលក្នុងការសង្គ្រោះជីវិតកុមារកម្ពុជាជាមួយគ្នានេះពួកគេមានមន្ទិលថាហេតុអ្វីបានជាមន្ត្រីរដ្ឋាភិបាលមិនបានគិតគូរអំពីការពង្រីកមន្ទីរពេទ្យនេះបន្ថែមទៀតតែបែរជាចំណាយថវិកាលើកិច្ចការដែលពុំមែនជាអាទិភាពសម្រាប់ការអភិវឌ្ឍប្រទេសក្នុងនោះមានការចំណាយលុយរាប់សែនដុ
ខ្មែរនេះអ្នកសិក្សាស្រាវជ្រាវកិច្ចអភិវឌ្ឍសង្គមមានប្រសាសន៍ថាការជួយរបស់គាត់នេះមានរយៈពេលជាង20ឆ្នាំចូលជិត30ឆ្នាំហើយដែរប៉ុន្តែយើងហាក់ដូចជាមិនទាន់ឃើញសញ្ញាណាមួយដែលរដ្ឋាភិបាលពិសេសក្រសួងសុខាភិបាលនឹងមានលទ្ធភាពក្នុងការចាប់យកមន្ទីរពេទ្យហ្នឹងមកបន្តកិច្ចប្រតិបត្តិការឲ្យនៅដូចសប្តាហ៍ថ្ងៃហ្នឹងដើម្បីជួយកុមារខ្មែរ យើងឃើញរហូតមកដល់ពេលនេះមន្ទីរពេទ្យនឹងអត់មានបានរីករាលដាលទៅខេត្តដទៃទៀតដែលរដ្ឋាភិបាលឃើញគម្រោងនឹងគួរតែចំណងយកហើយទៅប្រកាសយ៉ាងហោចក៏បានមួយឬពីរក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះគឺថាអត់មានថាបានចឹងនេះគឺជាចំណុចខ្សោយមួយដែលរដ្ឋាភិបាលគួរតែពិចារណាមើលគុណថេបុផាគឺជាប្រនាមរបស់បុត្រីមួយអង្គរបស់អតីតព្រះមហាក្សត្រខ្មែរព្រះបាទសម្តេចនរោត្តមសីហនុបុត្រីអង្គនេះបានសោយទីវង្គត់នៅព្រះជន
កំពុងឈឺធ្ងន់នេះក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានចូលរួមជូនពរលោកវិជ្ជមណ្ឌិតឲ្យឆាប់ជាសះស្បើយពីជំងឺពួកគេនិយាយថានៅកម្ពុជាពិបាកនឹងរោគមនុស្សមានមេត្តាធម៌ដោយលោកវិជ្ជមណ្ឌិតរិទ្ធិណឺដែលបានលះបង់ពេលវេលាសង្គ្រោះកុមារក្នុងប្រទេសដ៏ក្រីក្រនេះ រីឯការពីរាជធានីភ្នំពេញខ្ញុំហុលរស្មីVOA ការប្រួតគ្នារវាងវងមហាជននៅក្នុងការដាក់ទោសទណ្ឌក្រៅផ្លូវច្បាប់ទៅលើជនប្រព្រឹត្តល្មើសរហូតដល់ជនល្មើសស្ទើរបាត់បង់ជីវិតដោយករណីគ្រោះថ្នាក់ចរាចរណ៍កាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះមិនមែនជាករណីថ្មីនៅកម្ពុជានោះទេអ្នកជំនាញលើកឡើងថាអយុត្តិធម៌សង្គមនិងការខ្វះការទុកចិត្តលើប្រព័ន្ធយុត្តិធម៌ជំរុញឲ្យពលរដ្ឋជ្រើសយកវិធានការផ្ទាល់ខ្លួនដើម
ើតឡើងកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះត្រូវបានសបផ្សាយជាបន្តបន្ទាប់នៅលើបណ្ដាញសង្គម Facebook នៅក្នុងវីដេអូនោះបុរសអ្នកបើកឡានកាមេរីម្នាក់បានព្យាយាមបើករថយន្តកិច្ចបន្ទាប់ពីបានបង្កគ្រោះថ្នាក់ចរាចរណ៍ដែលបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់3នាក់បានស្លាប់និង7នាក់ផ្សេងទៀតរងរបួសវីដេអូទាំងនោះបង្ហាញថានៅលើកំណាត់ផ្លូវនៃមហាវិថីព្រះមុនីវងដូអ៊ូអត្រង់ចំណុចវិទ្យាល័យបឹងត្របែកក្នុងរាជធានីភ្នំពេញ
ជាបាត់ល្មើសមួយជាដែរនិយាយកាត់ថាយើងមានការសោកសៅយើងមានការសោកសរេងចំពោះអ្នកដែលរងគ្រោះហើយប៉ុន្តែធ្វើម៉េចយើងក៏អត់ចង់ឃើញអ្នកដទៃគេធ្លាក់ចូលទៅក្នុងអំពើល្មើសដែរបាទកាលណាសាធារណជនដែលទូនទីជំនួយសាលាការហ្នឹងគេបារម្ភខ្លាចសង្គមនោះវាទៅជាច្បាប់
បាទតាមលោកយ៉ងកំអេងមានកតាផ្សំជាច្រើនដែលបណ្ដាឲ្យពលរដ្ឋកម្ពុជាជ្រើសរើសយកការកាត់សេចក្តីដោយវិធានការផ្ទាល់ខ្លួនជាជាងរងចាំការសម្រេចពីអាជ្ញាធរនោះជាអាចអយុត្តិធម៌សង្គមអំពើពលរលួយអសន្តិសុខនិងសម្ពាធសង្គមនានាលោកហាការនេះអាចបង្កឲ្យប្រជាជនបាត់បង់ការគ្រប់គ្រងលើខ្លួនឯងខ្វះភាពអត់ធ្មត់និងខ្វះការអធ្យាស្រ័យគ្នាដែលជាហេតុបង្កឲ្យមានការដាក់ទណ្ឌកម្មក្រៅផ្លូវច្បាប់ដោយមហាជននោះហើយជាពលរដ្ឋគាត់មានការលឿនណាយមិនទុកចិត្តលើប្រព័ន្ធយុតិធម៌យើងផងបាទបញ្ហាអយុត្តិធម៌សង្គមការជឿជាក់ប្រព័ន្ធយុតិធម៌របស់រដ្ឋហ្នឹងជារឿងមួយហើយនឹងរឿងមួយទៀតបញ្ហាស្មុគស្មាញពីភាពរងនៅខាងអីហ្នឹងគឺជាសង្គមដែរដែលធ្វើឲ្យមនុស្សមានបញ្ហាផ្លូវចិត្តដែរបាទភាពក្រីក្រចំណាក់ស្រុកបែកបាក់គ្នាធ្វើឲ្យពួកគាត់ហ្នឹងអាចមានបញ្ហាផ្លូវចិត្តច្រើនបាទលោកសុកអេសាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលើកឡើងថាជារឿយៗរដ្ឋពិបាកតែងតែអប់រំដល់ពលរដ្ឋឲ្យយល់អំពីបញ្ហាច្បាប់និងសិទ្ធិមនុស្សក៏ប៉ុន្តែលោកថាពេលខ្លះមន្ត្រីប៉ូលីសនិងអាជ្ញាធរមានសមត្ថកិច្ចមិនអាចទប់ស្កាត់កំហឹងរបស់មហាជនដែលកើតមានឡើងភ្លាមៗនោះទេលោកសុកអេសាប្រៀបធៀបករណីនេះទៅនឹងរឿងអសរសិល្ប៍ខ្មែរយ៉ាងដូចនេះតាមនិយាយពីកម្រិតច្បាប់មិនត្រូវវាយឲ្យស្លាប់ទេក៏ប៉ុន្តែបើនិយាយពីសិលធម៌និយាយពីសតិអារម្មណ៍ទុកមិនស្ដេចអត់ទ្រាំមិនបានទាំងអស់គ្នានឹងមិនមែនជាប្រពុតមិនមែនជាប្រវេសន្តរទេដែលអាចទុកចិត្តបាននោះទោះបីថាប្រវេសន្តរចិត្តបានត្រាស់ហើយគឺឃើញតាជាជក់វាយកូននឹងមុខនឹងក៏អត់ទ្រាំបានដែរចូលបងប្អូនសក់ក្បាលខ្វៅដូចគ្នានឹងមិនក៏អត់ទ្រាំកើតរបាយការណ៍របស់អង្គការសិទ្ធិមនុស្សលីកាដូចេញផ្សាយដើមឆ្នាំ2017នេះរកឃើញថានៅក្នុងឆ្នាំ2016ការសម្លាប់ដោយវងមនុស្សនេះកើតឡើងចំនួន3ករណីក្នុងនោះបង្កឲ្យមានមនុស្ស2នាក់ស្លាប់រីឯក្នុងឆ្នាំ2015វិញការសម្លាប់ដោយវងមនុស្សនេះកើតឡើងចំនួន7ករណីក្នុងនោះមានមនុស្ស4នាក់បានស្លាប់បើទោះជាចំនួននេះមានការថយចុះពីមួយឆ្នាំទៅមួយឆ្នាំក៏អ្នកជំនាញសិទ្ធិមនុស្សបង្ហាញក្តីបារម្ភចំពោះករណីដែលបានកើតឡើងនាពេលកន្លងមកដោយសារករណីទាំងនោះគឺជាអំពើល្មើសច្បាប់និងជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងររីឯការពីរាជធានីភ្នំពេញនាងខ្ញុំហ៊ានសុជាតា VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍របស់ VOA អំពីអ្នកគាំទ្រគណបក្សសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកកំពុងខិតខំរៃអង្គថវិកាដើម្បីជួយដល់ការបោះឆ្នោតឃុំសង្កាត់នៅកម្ពុជាតទៅទៀតនេះលោកឈឹមសុមេតនិងលោកភីសុភាដានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់សំខាន់ជាលើកទី2ពួកអ្នកជំនាញព្រួយបារម្ភអំពីការកាត់បន្ថយថវិកាដល់កម្មវិធីរបស់ទីភ្នាក់ងារ USAID ខាងផ្នែកជួយសង្គ្រោះជីវិតមនុស្សសមាជិកសភាសហរដ្ឋអាមេរិកមកពីគណៈបក្សសាធារណរដ្ឋថានឹងប្រកបដាច់លើការកែតម្រង់ប្រព័ន្ធធានារ៉ាប់រងសុខភាពកងកម្លាំងគនត្រូលដោយសហរដ្ឋអាមេរិកនឹងធ្វើកិច្ចប្រតិបត្តិការជាថ្មីប្រឆាំងពួករដ្ឋអ៊ីស្លាមនៅឯទំនប់ទឹកធំមួយក្នុងប្រទេសស៊ីរីលោក Neil Gorsuch បេក្ខជនតែងតាំងសម្រាប់តំណែងចៅក្រមតុលាការកំពូលសហរដ្ឋអាមេរិកអាចប្រឈមនឹងការផ្ដោតសច្ចានុម័តពីព្រឹទ្ធសភាលំដាប់តទៅទៀតនេះលោកឈឹមសុមេតនិងលោកភីសុភាដានឹងជួនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុមេតអរគុណកាលពីថ្ងៃអង្គារគណៈកម្មាធិការមួយរបស់សភាសហរដ្ឋអាមេរិកបានស្ដាប់ការត្អូញត្អែថាកម្មវិធីរបស់ទីភ្នាក់ងារ USAID មានការប្រថុយប្រថានត្រូវកាត់បន្ថយឬត្រូវលុបចោលតាមរយៈថវិកាស្នើពីសិទ្ធិវិមាននៅពេលមួយដែលការគម្រាមកំហែងនៃទុរភិក្ខក្នុងផ្នែកខាងកើតនៃទ្វីបអាហ្វ្រិកមានកម្រិតខ្ពស់បំផុតក្នុងរយៈពេលច្រើនទសវត្សរ៍មកហើយនៅក្នុងសវនកម្មនៅឯអនុគណៈកម្មាធិការកិច្ចការបរទេសនៃសភាតំណាងរាស្ត្រអាមេរិកពួកសមាជិកអនុគណៈកម្មាធិការនេះបានត្រូវជម្រាបឲ្យដឹងថាការកាត់បន្ថយថវិកាសហរដ្ឋអាមេរិកអាចធ្វើឲ្យមានផលអាក្រក់ដល់កិច្ចខិតខំប្រឹងប្រែងដោះស្រាយផលវិបាកនៃការរាំងស្ងួតនិងវិបត្តិមួយនាំឲ្យមានទុរភិក្សនៅពេលមួយដែលទីភ្នាក់ងារផ្ដោតជំនួយកំពុងប៉ុនប៉ងបង្កើនការខិតខំប្រឹងប្រែងដើម្បីបញ្ជាកុំឲ្យមនុស្សរាប់លានអ្នកបាត់បង់ជីវិតនៅក្នុងកំណត់សម្គាល់ដាក់ស្នាមជូនគណៈកម្មាធិការនេះអ្នកស្រី Faustine Wattwy ទីប្រឹក្សាជាន់ខ្ពស់ផ្នែកគោលនយោបាយជំនួយបរទេសនៃវិទ្យាស្ថានភ្នំប៉ាំងដើម្បីពិភពលោកដែលភាសាអង់គ្លេសហៅថា Bread for the World
Institute បានមានប្រសាសន៍ថាសំណើកាត់បន្ថយថវិកាអាចនាំឲ្យមានការកាត់បន្ថយឬការលុបចោលកណនីដែលផ្ដល់ប្រាក់ឲ្យដល់ការឆ្លើយតបគ្រាមានអាសន្នរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកដែលមានរំមជុលអង្គការម្ហូបអាហារដើម្បីសន្តិភាពអង្គការជំនួយអន្តរជាតិគ្រាមានអាសន្នហៅកាត់ថា IDA និងអង្គការជំនួយដល់ក្រុមជនចំណាក់ស្រុកនិងពួកជនភៀសខ្លួនចក្រសភាសហរដ្ឋអាមេរិកមកពីគណៈបកសាធារណរដ្ឋបានផ្ដល់សញ្ញាថាខ្លួននឹងប្តូរប្រាច់បន្តព្យាយាមសាររើប្រព័ន្ធធានារ៉ាប់រងសុខភាពរបស់សហរដ្ឋអាមេរិកបន្ទាប់ពីការជំរុញឲ្យលុបចោលនូវកម្មវិធីធានារ៉ាប់រងសុខភាពរបស់លោកអតីតប្រធានាធិបតីបារាក់អូបាម៉ាបានទទួលការបរាជ័យកាលពីសប្តាហ៍មុនអ្នកនាំពាក្យរដ្ឋសភាលោក Paul Ryan បាននិយាយកាលពីថ្ងៃអង្គារម្សិលមិញបន្ទាប់ពីកិច្ចប្រជុំជាមួយនឹងសមាជិកសភាមកពីគណៈបកសាធារណរដ្ឋបានបញ្ចប់ទៅថាសមាជិកសភាត្រៀមខ្លួនរួចរាល់ហើយក្នុងការធ្វើការជាមួយគ្នានិងស្ដាប់គ្នាទៅវិញទៅមកមេដឹកនាំក្រុមសមាជិកសភាមកពីគណៈបកសាធារណរដ្ឋលោក Kevin McCarthy ក៏មានសុតិធិនិយមផងដែរដោយលោកបាននិយាយថាសមាជិកសភាមកពីគណៈបកសាធារណរដ្ឋនឹងធ្វើតាមការសន្យារបស់ខ្លួនដើម្បីលុបចោលច្បាប់ធានារ៉ាប់រងសុខភាពរបស់លោក Barack Obama និងជំនួសដោយច្បាប់ថ្មីរបស់លោកប្រធានាធិបតី Donald Trump ក្រោយពីបានផ្អាកការវាយលុកមួយដើម្បីស្ទង់ប៉ាន់មើលអំពីសវត្ថិភាពនៃទំនប់ទឹកធំបំផុតរបស់ប្រទេសសេរីក្រុមយុទ្ធជនអំបូគឿតគ្រប់គ្រងដោយសហរដ្ឋអាមេរិកបាននិយាយការពីខាងអង្គការថាពួកគេព្រមព្រៀងធ្វើកិច្ចប្រតិបត្តិការជាថ្មីឡើងវិញប្រឆាំងនឹងពួកជ្រុលនិយមរដ្ឋអ៊ីស្លាមដែលកាន់កាប់ទំនប់ទឹកធំធេងនេះលោកអាក់មេតមូហាម៉េតអ្នកនាំពាក្យនៃអ្វីដែលហៅថាកងកម្លាំងប្រជាធិបតេយ្យសេរីបាននិយាយប្រាប់ VOA ថាពួកវិស្វករគឺមិនបានរកឃើញភស្តុតាងដើម្បីគ្រប់គ្រងការអះអាងរបស់ពួករដ្ឋអ៊ីស្លាមនៅលើបណ្ដាញសង្គមកាលពីខែអាទិត្យដែលថាទំនប់ជលាកេសនីនេះដែលមានទំហំ4គីឡូម៉ែត្រមានគ្រោះថ្នាក់អាចធ្លាយបានដោយសារកម្លាំងកម្ពុជាទឹកនិងការវាយប្រហារកាលពីពេលថ្មីៗនេះដោយកងយន្តហោះច្បាំងដឹកនាំដោយសហរដ្ឋអាមេរិកលោកមូហាម៉េតបានថ្លែងថាពួកវិស្វករមួយក្រុមបានទៅពិនិត្យមើលទំនប់ទឹកនេះហើយយល់ថាការអះអាងទាំងនេះមិនពិតទេពួករដ្ឋអ៊ីស្លាមប្រើប្រាស់ការអះអាងទាំងនេះដើម្បីបញ្ឈប់ការជំរុញទៅមុខរបស់យើងក្នុងតំបន់នោះនៅពេលនេះយើងត្រួតត្រា2គីឡូម៉ែត្រនៃទំនប់ទឹកនេះហើយហើយយើងនឹងបន្តធ្វើការវាយប្រហារជាមួយយុទ្ធសាស្ត្រថ្មីមួយចាប់ផ្ដើមនៅថ្ងៃពុធនេះទៅលោក Chuck Schumer មេដឹកនាំសមាជិកប្រសិទ្ធភាពមកពីគណៈបកប្រជាធិបតេយ្យបាននិយាយថាជំរឿរបស់លោកប្រធានាធិបតី Donald Trump ក្នុងការជ្រើសរើសលោក Neil Gorsuch ជាចៅក្រមរបស់តុលាការកំពូលអាចប្រឈមនឹងបញ្ហាសម្រាប់ការផ្ដល់សច្ចានុម័តពីប្រសិទ្ធភាពលោក Chuck Schumer បានបញ្ជាក់ការពីថ្ងៃអង្គារម្សិលមិញថាចំណុចសំខាន់គឺសាមញ្ញបំផុតលោក Gorsuch ធ្វើមិនបានល្អនៅពេលសវនាការនិងមិនបានធ្វើឲ្យក្រុមប្រជុំរបស់យើងមានការចាប់អារម្មណ៍នោះទេលោក Schumer បានបន្ថែមទៀតថាលោក Gorsuch នឹងមានការប្រឈមសម្រាប់ការតែងតាំងនេះក្នុងការទទួលបានការបោះឆ្នោតគាំទ្រភាគច្រើនចំនួន51សំឡេងដែលលោកត្រូវការដើម្បីក្លាយជាចៅក្រមតុលាការកំពូលលោក Schumer និងសមាជិកសភាមកពីគណៈបកប្រជាធិបតេយ្យចំនួន23រូបផ្សេងទៀតបានបញ្ជាក់រួចមកហើយថានឹងមិនបោះឆ្នោតគាំទ្រលោក Gorsuch នោះទេគណៈកម្មាធិការយុត្តិធម៌នៃប្រសិទ្ធិក្រុងនឹងបោះឆ្នោតអំពីការផ្ដល់សច្ចានុម័តដល់លោក Gorsuch នៅថ្ងៃច័ន្ទសប្តាហ៍ក្រោយប្រសិនបើលោក Gorsuch ទទួលបានការផ្ដល់សច្ចានុម័តនេះនោះមេដឹកនាំសមាជិកប្រសិទ្ធិភាពមកពីគណៈបកសាធារណរដ្ឋលោក Mitch McConnell នឹងក្រុងរៀបចំការបោះឆ្នោតមួយនៅក្នុងប្រសិទ្ធិភាពពេញអង្គនៅថ្ងៃទី17ខែមេសាខាងមុខនេះពួកប្រទេសតាក់ទិននឹងចំនួនក្នុងសមុទ្រចិនខាងត្បូងបានបើកកោះតូចៗឲ្យពួកទេសចរទៅទស្សនាជីវិតទីមួយដើម្បីអះអាងថាកោះទាំងនេះជារបស់ពួកគេក៏ប៉ុន្តែគេរំពឹងថាការធ្វើដូច្នេះនឹងមានភាពរអាក់រអួលក្នុងរយៈពេលយូរដោយសារមិនបានផលច្រើនខាងសេដ្ឋកិច្ចកាលពីដើមខែមីនានាវាធំដឹកអ្នកដំណើរកំសាន្តមួយគ្រឿងមកពីប្រទេសចិនបានដឹកមនុស្ស300នាក់ទៅកាន់ប្រជុំកោះ Paracel ក្នុងសមុទ្រចិនខាងត្បូងនាំឲ្យមានការតវ៉ាមួយពីប្រទេសវៀតណាមដែលទាមទារកោះទាំងនេះថាជារបស់ខ្លួនដែរនោះនាវាធំដឹកអ្នកដំណើរកំសាន្តទី1របស់ប្រទេសចិនបានធ្វើដំណើរទៅកាន់ប្រជុំកោះ Paracel កាលពីឆ្នាំ2013ហើយកាលពីខែធ្នូក្រុមហ៊ុនអាកាសចរចិនមួយបានបើកប្រតិបត្តិការជើងហោះយន្តហោះឈ្នួលពីទីក្រុងហៃគូនៃប៉ែកខាងត្បូងនៃប្រទេសចិនទៅកាន់កោះវូឌីដែលជាកោះធំជាងគេក្នុងប្រជុំកោះ Paracel លោក Frederick Berg
đại cụ chỉ mới cầm hôn chụp bắp ông đại chết Baker and McKenzie nước không tìm cầm Hồ Chí Minh ở đất tìm cầm Princo nơi đàn đại cầm chỉ cầm ban dây thả buộc nẹt đầm là nơi bờ tây Việt Nam ban tư test na có căn cắt đầu bờ tây này nước không bờ chung có Spratly đại miền ca đàn đam khnề กระทรวงกิจการมหาสมุทรในการในสารบอกปฏิกิริยาการตบบ่มในเนียนนี้ได้บานโรคเคยในกันไอกันไลน์เมียนครัวมหันตรายเล็กสลางมือเครื่องการปิดชั้นปีปอนดับบวนกันลองตัวนี้คือจะจะอังสัตว์ใต้ปนนอเหมือนเป็นจะจะอังระบบจุนรงครัวหนุ่มเตะกรมเนี่ยช่วยส่งครัวบานโรคเคยจะอังแตงนี้การปิดให้องเคียมสลเหมิงให้อาญาโทบานทเวกาสันนิษฐานดำเนินการดับบงถ่าจะอังแตงนุ๊กคือจะจะอังระบบจุนรงครัวการอะไรที่บานทเวไอกรมครัวสามมือจำนวนระบบจุนรงครัวประมุ่นเนี่ย ដែលសាកសពរបស់ពួកគេនៅមិនទាន់បានរកឃើញនៅឡើយក្រោយពីសាឡាងបានលិចមានក្តីសង្ឃឹមមានមនុស្សចំនួនបួនរយចិតសិបប្រាំមួយនាក់ជានៅលើសាឡាងនោះដែលភាគច្រើនគឺជាសិស្សវិទ្យាល័យសាឡាងនោះបានលិចពេលវាធ្វើដំណើរចាកចេញពីទីក្រុងអ៊ីនឆុនឆ្ពោះទៅកាន់រូម៉ានីឋានកោះឆេជូ មនុស្សចំនួន300បួនអ្នកបានស្លាប់នៅក្នុងគ្រោះមហន្តរាយលិចសាឡាងនេះក្រុមអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកកំពុងខិតខំប្រមូលថវិកាដើម្បីជួយដល់សមាជិកក្រុមប្រឹក្សានានានៅក្នុងប្រទេសកម្ពុជាលោករិទ្ធីអង្គប្រធានសាខានៃគណៈបកសង្គ្រោះជាតិប្រចាំនៅសហរដ្ឋអាមេរិកកំពុងតែដឹកនាំការរៃអង្គនេះហើយក៏ត្រូវពន្យល់អ្នកគ្រប់គ្រងពីច្បាប់គណៈបកនយោបាយដែលទើបធ្វើវិសោធនកម្មថ្មីផងដែរ សូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកឹមសេងនៃ VOA ជាមួយលោករិទ្ធីអង្គដោយតទៅបាទសូមជម្រាបសួរលោករិទ្ធីអង្គបាទបាទជម្រាបសួរអង្គកឹមសេងបាទលោកអាចបញ្ជាក់បានទេសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខនេះតើខាងគណៈបកសង្គ្រោះជាតិប្រចាំនៅសហរដ្ឋអាមេរិកនេះនឹងជួយចូលរួមចំណែកយ៉ាងម៉េចខ្លះទៅដល់ក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកនៅក្នុងប្រ
คณะประสงค์ชีวิตนี่มุ่งที่ยังคือจึงช่วยปองเรื่องนำรีกุญมหอนอยู่ใบบ่อโอนอยู่ข้างกลางประเทศจะเสียเปียป้อนเรื่องบริษัทนักกรรมฉบับทำไมนี่ที่ปียังคำรบทับกาทำไมช่วยจมเชิงการฝากขับเซ็งเซ็งบ่มทับก็จดจีซัมไปรักษาได้บ้านประธานนี่คือกิจการมวยเราจะไม่ตัวใบยังสุดจิตขมายออกนี้ยังเคยท่าไว้แต่จะมาจะมาช่วยพวกเรื่องช่วยประเทศยังตายแต่เมื่อสารจัดจังช่วยจับเซ็กของการบอชนอตทำวิปรมเปิลไข่ไงบุญไข่ไม่ตระหนักหมดนี่บ้านแต่ตรงจมูกนังกาช่วยขาดพนักเฮรันบัตเทอร์หรือก็ช่วยแต่ดอนประเทศกัมพูชีเมียนเมตราตีมาเพย์ผมบุญทำไมในฉบับสุดปีกันนะป้านโยบายนักบ้านใจท่าคณะปะนโยบายตระบานห้ามควดมันเอาตัวตัววิพีกเตียนตัวเจือตามรูปเพียบนากระดอยปีสถาบันรอดสมาคุมองการมันแมรทาบิบาลสักริสาเทรณะคริสทานวิจิสทานละโฮตะดอลห้ามควดตัวขนมรูปเพียบนากระดอยปีสถาบันบอร์เต้กรมหงบอร์เต้จุนบอร์เต้หรือองการดำเนินประพบให้รายบัตเตียนปีบอร์เต้ตาคางทาบิกาได้ปอลจุนดอยสมาชิกคณะปะปีคางสหรัฐอเมริกนี้โจ้ตะขนองประเภททับิกาปีบอร์เต้ใช่ปะบ้าเวียมันอาโจ้ตะบานได้ปลุกทายเยิ้งของเงียมทีสมาชิกกรมกรมตรอหรือก็สาขาในการกระบุเต้ก็ได้เยิ้งเป็นสิทธิของการช่วยขณะปะบอร์เยิ้งคือถ้าฉบับทำไมวิสัทธ์คำทำไมคือห้ามมันจะตัวยกประจำนวยปีบอร์เต้หรือประนาจันปีไอกิจนารมัยช่วยพลนโยบายในกรมประเทศแต่ปนอคำใต้ของเงียมทีสมาชิกก่อนก็ได้สาขาได้ยื่นมินสต์นงการช่วยคอมตกหนักปัจจุบันโดยเฉพาะหนักปัจจุบันของนายก็จะยื่นคืนให้ก็มินสาขาการกลายประเทศได้มาให้ก็กินมินสต์นงการช่วยหนักปัจจุบันบอกให้ได้มาให้ของนิจขมายขนาดประเทศใดกลายประเทศใดให้ของนิจสมาชิกปะก็จะยื่นมินสต์นงการช่วยคอมตกหนักปัจจุบันขยมบานจูบจมูกหนึ่งเนี่ยจมื่นมาจมนวนในสหรัฐอเมริกนี้ก็มีการประหยัดประหยายในขนมกาสำแดงกาช่วยติดดอลคางขณะปะสังครูเชียดสำหรับกาบอชนาวในปีขังมุกนี่ให้เข้มจำบานทาขณะปะสังครูเชียดคือใต้แต่เมียนมัดเพะบอร์ตีได้ในขังกลางในตัวดูจีขมายังเมียนมัดเพะจีอเมริกันซออเมริกันไอขมายก็ได้นั่งก็มีจมื่นจีจ้าได้ก็ได้จังช่วยติดดอลประเทศกาบอชีตามในสมาร์ทได้ก็ติดช่วยในสมัยนั้นแต่การได้ห้ามควดการตัวการบริจาคแบบนี้อาจหนึ่งปะปอนตลอดจำนวนแบบนั้นที่บัด
អរវិមន្តជិកាប្រធានគិច្ចការជាជំនួយខាងបំពាក់អំពរស្មារតីគូចំហងការរៀនសូត្រពួកយើងដឹងហើយថាបើថាយើងទទួលបានដូចចុះកូនអនុលោកធំធំហោដូចជាលោកហ៊ុនម៉ាណៃក្តីហ៊ុនម៉ាណៃក្តីមករៀននៅក្រៅប្រទេសគឺគាត់បានទទួលការអប់រំពីបរទេសផងដែរពីសកលវិទ្យាល័យផងដែរម្ល៉េះហើយការជួយជាផ្លូវជាជាច្រើនសាសជំនាញក្នុងការយោបាយក្តី ខ្ញុំបំពាក់អំពរក្នុងការដឹកនាំក្តីគឺជាការរៀនសូត្ររបស់យើងទូទៅយើងមិនថាណាទេគឺមិនថាគណៈបកជាជនគណៈបកសង្គមជាតិគឺថាយើងតែតែចេញក្រៅប្រទេសដើម្បីរៀនសូត្របន្ថែមយើងមិនឃើញហើយមិនមែនតែគ្រាន់តែប៉ុណ្្នឹងថាគឺថាវាមិនអាចទុកបានទេព្រោះថាវាត្រូវទៅទាំងអស់គ្នាមកទូទៅទាំងស្កលលោកមិនថាប្រទេសខ្មែរឬប្រទេសណាទេ គឺតែងតែចេញក្រៅប្រទេសដើម្បីសុខបំពេញអំពរគោលជំហរនិងប្រែងយោបាយបន្ថែមនឹងការដឹកនាំបន្ថែមបាទលោកនិយាយពីលោកហ៊ុនម៉ាណែតឬក៏អីហ្នឹងគឺគាត់ជាខ្មែរគាត់បរៀននេះដូចជាចំណេះដឹងគាត់ទៅប្រើវិញប៉ុន្តែក្នុងករណីឧទាហរណ៍ដូចជាជនជាតិអាមេរិកកាំងដែលគាត់មានជំនាញដូចថាជំនាញខាងច្បាប់ឬក៏ជំនាញខាងការអប់រំដឹកនាំមូលដ្ឋាននេះគាត់ចង់ទៅប្រទេសខ្មែរដើម្បីជួយទៅដល់សកម្មជនគណៈបកដើម្បីពង្រៀនអីហ
ហើយបើថាគេទៅហាមឃាត់មកនៅអ្នកជំនាញវិក្រៅជួយគេថាដូចជាហាមឃាត់វិជាឋានឬបច្ចេកទេសវិជាឋានផ្សេងៗទូទាំងប្រទេសកម្ពុជាមិនអាចឲ្យទទួលទុនច្បាប់ទេទៅបង្រៀនឬមកវត្តបើបានទេម្ល៉េះខ្ញុំថានេះគឺជាសេចក្តីមួយដែលអត់ពាក់ព័ន្ធទៅលើវិសោធនកម្មច្បាប់ថ្មីរបស់ប្រទេសកម្ពុជាទេបាទ បាទជាចុងក្រោយតាមការលោកទៅបានជាប់ជាប្រធានគណៈបកសង្គ្រោះជាតិប្រចាំនៅសហរដ្ឋអាមេរិកនេះថ្មីៗហ្នឹងបាទទើបចូលកាន់តំណែងតើលោកមើលឃើញថាសន្ទុះនៃការគ្រប់គ្រងរបស់ខ្មែរអាមេរិកនៅទីនេះទៅដល់យុទ្ធនាការឃោសនារបស់ឆ្នោតនៅពេលខាងមុខនេះមានសន្ទុះច្រើនជាងមុនទេបាទ បាទយើងឃើញថាការជួបជុលក្រោយយើងធ្វើការទួលតំណែងថ្មីគឺថាមានបងប្អូនខ្មែរជាច្រើនចាប់អារម្មណ៍ចូលរួម មកវិញដើម្បីចូលរួមពង្រឹងនិងពង្រីកគណៈបក្សប្រជាជាតិថែមទៀតបានថាយើងឃើញថាមានការទទួលការគាំទ្រច្រើនហើយមានរដ្ឋខ្លះដែលមិនទាន់ជាមានចិត្តចង់ជួយប្រមាណនេះគេបានចាប់ដើមទូរស័ព្ទក្នុងការគេមានការចាប់អារម្មណ៍និងការចូលរួមជាមួយនឹងគណៈបក្សប្រជាជាតិយើងនេះដើម្បីជួយថ្មីឲ្យមានការបោះឆ្នោតត្រឹមត្រូវចិត្តធម៌ហើយខ្ញុំថាអាចទទួលជោគជ័យបាននេះឆ្នាំ2017 ថ្ងៃ4ខែមិថុនាឆ្នាំនេះបាទសូមអរគុណលោករិទ្ធីអង្គដែលជាប្រធានគណៈបកសង្គ្រោះជាតិសាខានៅខាងសហរដ្ឋអាមេរិកបាទសូមជម្រាបលាលោកបាទបាទអរគុণបងខ្ញុំសេងបាទអរគុណច្រើនបាទជម្រាបលាលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកឹមសេង នៃ VOA ជាមួយនឹងលោករិទ្ធីអង្គប្រធានសាខាគណៈបកសង្គ្រោះជាតិប្រចាំនៅសហរដ្ឋអាមេរិកស្ដីពីការខិតខំរៃអង្គការថវិកាដើម្បីជួយដល់ការបោះឆ្នោតឃុំសង្កាត់នៅកម្ពុជាប្រសិនបើលោកអ្នកនាងចង់ស្ដាប់បទសម្ភាសន៍នេះឡើងវិញសូមចូលទៅកាន់គេហទំព័ររបស់យើងតាម តទៅនេះជាបទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងលោកប្រធានាធិបតីដូណាល់ត្រាំបានចុះហត្ថលេខាលើបទបញ្ជាប្រតិបត្តិត្រូវសាររឺថ្មីមួយស្ដីពីអន្តរប្រវេសន៍មានឈ្មោះថាការការពារប្រទេសជាតិពីការចូលក្នុងសហរដ្ឋអាមេរិកនៃពួកភេរវៈជនបរទេសលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានហៅបទបញ្ជាប្រតិបត្តិនេះថាជាវិធានការសំខាន់បំផុតមួយ ដើម្បីពង្រឹងសន្តិសុខជាតិនៃប្រទេសអាមេរិកបទបញ្ជាប្រតិបត្តិនេះដាក់ឲ្យមានការហាមប្រាមមួយចំនួន 90 ថ្ងៃមិនឲ្យចេញទិដ្ឋាការថ្មីៗដល់ពួកពលរដ្ឋនៃប្រទេសជាតិ6ពួកប្រទេសទាំងនេះមានរួមបញ្ចូលប្រទេសលីប៊ីអ៊ីរ៉ង់សូម៉ាលីសេរីស៊ូដង់និងប្រទេសយេម៉ែនលោករដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្ររដ្ឋអាមេរិក Jeff Sessions បានយល់ថាប្រទេស3ក្នុងបណ្ដាប្រទេសទាំងនេះ គឺប្រទេសអ៊ីរ៉ង់ស៊ូដង់និងប្រទេសសេរីជារដ្ឋឧបត្ថម្ភផ្សងផ្ដាំភេរវកម្មប្រទេសបីទៀតបានបម្រើការជាកន្លែងសុខសានសម្រាប់ពួកភេរវជនគឺជាប្រទេសដែលបាត់បង់ការទូតដានដីទៅឲ្យពួកភេរវជនដូចជាពួក ISIS ឬពួកអាល់កេដានិងសាខារបស់ពួកវាការនេះបង្កើនការប្រថុយប្រថានដែលពួកមនុស្សត្រូវទទួលឲ្យមករស់នៅទីនេះដោយមកពីប្រទេសទាំងនោះប្រហែលជាសមាជិក
ในปุ่เพรแบจนต่างนู้หรือประหารบันไตทั่วในกำนัดชนนิยมดอยปุ่เพรแบจนต่างนู้บนแท่นปีเลนี่การวิธีจนเพลินรบสัตว์รัฐอเมริกนังเตยพิวมวยรอยมาเพทไงหาสัตว์รัฐอเมริกนังมันตัวจนเพลินเลิกปีปีเมื่อเนี่ยในขนมชนำสารเปรปุ่นนิติบัดบัญชีและบันเตยสารเรนี่อันยานเอาปุจนเมสติรุนเนจิอาจันไตรดาวเติมเตยตามฉบับหนึ่งปุจนได้เมนติทากาประกอบดาวสุปุลพิบรุษสายไทยเอาหมกกันสารนำริบานขนมจำนำปุจนไอเดียดไอเดียดบัดเป็นเชียนนิเตปรัตบัตินี้โจจิตทรมิญในไทยติดอัปรมุ่ยไขมินาทลายตะการปุสมปนมิดหนึ่งปุไดกูรบบปฏิอเมริกในตุจังปิภพลูกโลรัฐมนตรีการบริษัทรัฐอเมริกเร็กซ์ทิลเลสันบานเมียประสาทาบัดบัญชีนี้เจ็บพนายมุยในกิจกัดความเปลี่ยนแปลงระบบยืงได้กลุ่มปูเมียนทเวดังใบบำบัดเพียบอาจรองกรุปานเหล่านี้ได้ปุ่เพรแวจุนอิสลามนิยมได้มินเตสนาชลนิยมอาจเตียงยกอัฐประโยชน์สำหรับกลุ่มได้บำเพ็ญบำเพลงระบบปุ่เวียกระทรวงการบริษัทยังสำหรับสำรวจจมูกตีพนักงานสะพานไอตีดไอตีดหนึ่งอันวัดการรัฐบาลบนดาวสันต์ตังนี้ตามระเบียบเรียบร้อยโลรัฐมนตรีทิลเลสันบำเพ็ญประสาทกระทรวงการบดีหนึ่งอันวัดข้อต่างอ้อในขนมบัตรบัญชีนิเตปรัฐบาลนี้ได้อันยานออมินกาตัวตัวโยปุจนเพกล้วนในปีนามินกากำนัตถาปุจนต่างนี้มันได้ออมินกรุณาดาวสันติศกหนึ่งศกมาลเพียบรบสหรัฐอเมริกโลรัฐมนตรียุติธรรมเซสชั่นส์บันไดถ้ายืมมันอาจแย่บ้องสันติสุขระบาดจิตโดยอาญาณเอาปุ่พิบอร์ดีโจลมกนงปฏิยิงในปีได้รถทับิบาระบาดปุ่เก็บตัวมันอาจหรือมันจังพระราชดำเนินแต่ยังตระกาสำหรับปินัดปิจัยปุ่กีโดยเพียบตัวตู้ขดเตยบัดบัญชีนิติปฏิบัตินี้พระราชกาพระอาหมวยได้ยังตระกาอ่อนมีนสำหรับเอายังอาจปินัดสารือจิตไม่โดยพร้อมประหยัดท่าตายังปีนัดปิจัยแบบน่าดอปุจนได้เมกปฏิอเมริกปีปฏิโนมออมินกองบอลดังนี้ลูกเนี่ยเติบแต่บันสดับบอดวิจารณกระทะได้ฉลองบัญชังปีตุสนารัฐาพิบาอเมริกันออนลูกในนิ้งคีตีเมตรัยนักร้องกาบไซดับบอวีเอในปรักไซนี้ปีมังพรำดอมังพรำ30นาทีสมลงเนี่ยนิ่งรองจำสลับสิกไดรีกาปรมีนทำไมทำไมปีประเทศกัมพูชีปีดับบอนอาซีนังปีจุมวิ่งปีพบโลกต่อแต่ตีนี้ลูกชมสมเอ็ดนังจูนปรมีนอันตรายจิตสังขารบรรจบจ่าสมอันเจยลูกสมเอ็ดออกกุนปุ่นเนี่ยจำเนียงสหรัฐอเมริกมีเยธานุปินิแต่รัฐบาลทรัมป์สัญญาทางกุลนโยบายในปีปฏิกิริยาจึงหนึ่งพลายปีกุลนโยบายระบบในการดำเนินมุนลูกสมนุคือถ้าตารัฐบาลนี้หนึ่งจัดจ่ายตื้อดำรงเตยแบบน่ะโดยรัฐมนตรีการบริษัทรัฐอเมริกเร็กซ์ทิลเลสันบ้านประกาศอันปีการจัดจ่ายปีกุลนโยบายตุกมันเอาดีแล้วระบบลูกประเทศในตะเบย์บาราอุมามาในการอดทนแบบยุทธศาสตร์และมนุษย์ชาติยุทธาจิกาขมิ้นจุกจีปีปลุกุลนโยบายนี้มันบานกัดบันถอยกรรมพิธีอาวุธปรมาณูรบปฏิกริยาทางเชิงตีลูกที่ลิสันบันยีปรับปุ่นกษัตริย์ในขนมปฏิกริยาทางตะบงในปีลูกมันเป็นเทศนากัดจิพลการเลือกที่มวยรบลูกขนมทวีปอาซีขังการกาปีเป็นมนุษย์ขนมคานิธากุลนโยบายในการอดทนขังยุทธศาสตร์บานจับหายยึงกุมปงสวัสดิ์โรควิทยาการทำไมทำไมขังการตุ้ดขังสันติศพหนึ่งข้างเศรษฐกิจตุนนาจีอาญาโทเซบิมินระบบลุกตรัมกำปองปินัสซาเรจิทไมในจมรุกุลนโยบายสำหรับระบบกรุ๊ปกรองมันสลับองค์กรนี้ลุกเทเลเซนบันเยอัมปีทัตตาสหรัฐอเมริกในทุกแบบน่ะจมุ่ยปฏิกริยาจึงคือถ้าขมิ้นการจ่อจ่าที่ประสันบามินกนอมกริยาจึงกิมจุงอุนมันปัญญาถือมันเอาอุปถัมภ์กเรมีอาวุธปรมาณูให้ทาสารัฐอเมริกจ้องทุสกรรมพิบยุทธีมุนประสันบาจิกาจำบัดอนุเมมิจิกายุทธีในที่มิจิกายุทธศาสตร์ประสารัฐอเมริกกลุ่มปุ่งอเมริกาเป็นการกรมปฏิบัติการมุ่ยสมตุ
អមមានការបង្កើតក្រុមប្រតិបត្តិមួយសម្រាប់ដែនអបកាសស្របពេលដែលក្តីសុបិនក្នុងការរុករកដើម្បីផ្តល់ផលប្រយោជន៍ដល់មនុស្សជាតិទូទៅទទួលបរាជ័យលោកអនុឧត្តមនាវីឯកឆាលស្រីឆិតជឿថាការបង្កើតនៃបដិឋាននិងអេរយាបតនៃការប្រតិបត្តិនានានៅលើដែនអបកាសនឹងជួយប្រទេសនានាឲ្យស្វែងយល់កាន់តែច្បាស់ថែមទៀតអំពីសកម្មភាពរបស់ប្រទេសនីមួយៗ លោករិឆាតបានថ្លែងនៅក្នុងសន្និសីទមួយស្ដីពីសន្តិសុខដែនអាមេរិកបញ្ហាសម្រាប់រដ្ឋបាលថ្មីរបស់សហរដ្ឋអាមេរិកកាលពីសប្តាហ៍មុននៅឯមជ្ឈមណ្ឌលសម្រាប់ការសិក្សាយុទ្ធសាស្ត្រនៅអន្តរជាតិ CSIS នៅក្នុងរដ្ឋធានី Washington ថាយើងនៅតែវិភាគមើលរោគមូលហេតុដែលអាចបណ្តាលឲ្យមានការវាយប្រហារណាមួយកើតមានឡើងនៅលើដែនអាមេរិក លោករិចទីលសិនបំពេញទស្សនកិច្ចលើកទីមួយរបស់លោកក្នុងប្រទេសទូគីដែលជាសម្ព័ន្ធមិត្តសំខាន់មួយរបស់អង្គការអ៊ុតតង់ក្នុងឋានៈលោកជារដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបើតាមពួកមន្ត្រីសហរដ្ឋអាមេរិកថាកិច្ចប្រតិបត្តិការដែលនឹងមានធ្វើដើម្បីបណ្តេញពួករដ្ឋអ៊ីស្លាមចេញពីទីក្រុងរ៉ាកាដែលពួកវាបានប្រកាសថាជារដ្ឋធានីរបស់ពួកវាក្នុងប្រទេសសេរីបានត្រូវរំពឹងថា ស្ថិតនៅលើទីតាំងអស់ក្នុងរបៀបវារៈរបស់ទស្សនកិច្ចរបស់លោកទីលសិនក្នុងទីក្រុងអង្ការាលោកមានកំណត់នឹងជួបជាមួយពួកមេដឹកនាំនយោបាយនៃប្រទេសទូគីដោយមានរួមបញ្ចូលទាំងលោកប្រធានាធិបតីរីសេបតាយីបអឺរ៉ូគាន់ផងដែរការគ្រប់គ្រងរបស់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនដល់ពួកឧទ្ទិមគឹក PYD ក្នុងប្រទេសសេរីនិងពួកជីវពលYPG របស់ពួកគេក្នុងសង្គ្រាមប្រឆាំងនឹងពួករដ្ឋអ៊ីស្លាមនៅតែជាបញ្ហាមួយនាំឲ្យមានភាពតានតឹងជាមួយនឹងរដ្ឋាភិបាលក្រុងអង្ការាដែលចោទប្រកាន់ពួកគឹកទាំងនេះថាមានចំណងទាក់ទងជាមួយពួក PKK ដែលប្រយុទ្ធប្រឆាំងនឹងរដ្ឋទូគី ផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះ ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបាន តាមរយៈគេហទំព័ររបស់យើង khmer.voanews.com ហើយនៅវេលាព្រឹកស្អែកសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់